អាដាមបណ្ឌិតហ៊ុនម៉ាណែតថ្លែងក្នុងពិធីស្រោចស្រពសុគន្ធវរីប្រកាសព្រះរាជក្រឹត្យប្រទានក្រមងារប្រគេនព្រះមេគុណខេត្តកំពង់ឆ្នាំងនិងសម្ពោធសមិទ្ធផលនានាក្នុងវត្តអរញ្ញការាមក្រុងកំពង់ឆ្នាំងថ្ងៃទី14ខែតុលាឆ្នាំ2022សូមចូលរួមអបអរសាទរចំពោះព្រះសិរីធម្មញ្ញាណសុខឋានព្រះមេគុណខេត្តកំពង់ឆ្នាំងនិងជាព្រះចៅអធិការវត្តអរញ្ញការាមដែលត្រូវបានព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទ្រង់សពព្រះរាជហឫទ័យប្រទានក្រមងារជាព្រះទេពមុនីព្រះរាជគណៈថ្នាក់ចត្វានៃព្រះរាជាណាចក្រកម្ពុជាព្រះកតញ្ញូនិងក្រមងារព្រះទេពមុនីដែលព្រះអង្គទទួលបាននេះគឺពិតជាស័ក្តិសមនឹងសមត្ថភាពលក្ខណៈសម្បត្តិគុណបំណាច់និងស្នាដៃដែលព្រះអង្គបានខិតខំបំពេញបូជាលះបង់ជូនចំពោះសាសនានិងសង្គមជាតិក្នុងរយៈកាលសាងព្រះភ្នួសជាបព្វជិតអស់រយៈពេលជាង62ព្រះវស្សាកន្លងមកទន្ទឹមនឹងនេះក៏សូមអនុមោទនាត្រេកអរចំពោះការសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅសមិទ្ធផលជាច្រើនដែលរីកលូតលាស់ជាបន្តបន្ទាប់ក្នុងទីអារាមវត្តអរញ្ញការាមចាប់តាំងពីក្រោយឆ្នាំ1979មកហើយនឹងបន្តទៅអនាគតប៉ុន្តែការរីកចម្រើនទាំងនេះបានឆ្លុះបញ្ចាំងអំពីតត្យភាពនៃការអភិវឌ្ឍឥតឈប់ឈររបស់សង្គមជាតិក្រោមម្លប់នៃសន្តិភាពពេញលេញនៅក្រោមការបញ្ចប់ទាំងស្រុងនៅសង្គ្រាមស៊ីវិលដ៏រ៉ាំរ៉ៃដែលប្រជាជាតិដ៏កំសត់នេះបានឆ្លងកាត់អស់រយៈកាលជាង500ឆ្នាំកន្លងមកសក្តិភាពទាំងនេះក៏បានសបញ្ជាក់ផងដែរអំពីតម្លៃមហាសាលនៃសន្តិភាពដែលប្រៀបបានទៅនឹងខ្យល់អុកស៊ីសែនដែលមនុស្សត្រូវការចាំបាច់សម្រាប់ដកដង្ហើមដើម្បីរស់រានមានជីវិតខុសពីការដឹកនាំនៅក្នុងរបបប៉ុលពតរដ្ឋាភិបាលដឹកនាំដោយគណបកប្រជាជនកម្ពុជាដែលមានសម្ដេចតេជោជាប្រមុខតែងបានអនុវត្តគោលនយោបាយប្រកបដោយធម៌ជាកត្តាអត្ថិភាពចម្បងនៅក្នុងគ្រប់កិច្ចការនិងគ្រប់ដំណាក់កាលទាំងអស់ទាំងការសង្គ្រោះអាយុជីវិតការបង្កើតដង្ហើមសេដ្ឋកិច្ចការបង្កើតឱកាសការងារការបង្កលក្ខណៈដល់ការអនុវត្តសិទ្ធិសេរីភាពគ្រប់បែបយ៉ាងជូនប្រជាពលរដ្ឋរហូតទទួលបានការស្រឡាញ់ជឿជាក់និងក្តីទុកចិត្តជានិច្ចនិរន្តររៀងមកសូមសម្ដែងនូវមោទនភាពចំពោះការអភិវឌ្ឍរីកចម្រើនទាំងផ្នែកពុទ្ធចក្រនិងអាណាចក្ររបស់ខេត្តកំពង់ឆ្នាំងនិងសូមថ្លែងអំណរគុណចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការរដ្ឋបាលខេត្តនិងមន្ត្រីជុំវិញខេត្តអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងលោកគ្រូអ្នកគ្រូដែលបាននិងកំពុងយកចិត្តទុកដាក់លើការបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋបានកាន់តែល្អប្រសើរជាមួយគ្នានេះផងដែរសូមអរគុណដល់គណៈកម្មាធិការគណៈបកខេត្តក្រុងស្រុកឃុំសង្កាត់និងសាខាបកភូមិព្រមទាំងក្រុមការងារចុះមូលដ្ឋានគ្រប់យន្តការនៅក្នុងមូលដ្ឋានក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងដែលបាននៅគៀកជិតស្និទ្ធបម្រើប្រជាជនដោយភ្លៀងរលឹមដោយមិនគិតពីការនឿយហត់និងប្រកបដោយការលះបង់គ្រប់បែបយ៉ាងដើម្បីផ្ដល់ភាពកក់ក្ដៅនិងស្នាមញញឹមជូនប្រជាពលរដ្ឋតាមមូលដ្ឋានរហូតទទួលបាននៅទំនុកចិត្តដ៏លើសលប់ក្នុងគ្រប់អាណត្តិនៃការបោះឆ្នោតកន្លងមកគណបកប្រជាជនកម្ពុជាមានភាពរឹងមាំគឺដោយសារកម្លាំងសាមគ្គីដល់ស្និទ្ធរមួតរបស់ថ្នាក់ដឹកនាំនិងប្រតិបត្តិការគ្រប់លំដាប់ថ្នាក់រួមជាមួយនឹងការគាំទ្រដ៏ស្មោះស្ម័គ្រពីសំណាក់ប្រជាជនជាម្ចាស់ស្រុកមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍